រៀបសួរចាសួស្តីកូនទាំងអស់គ្នាតើកូនទាំងអស់គ្នាសុខសប្បាយទេចាកន្លងនេះតើកូនទាំងអស់គ្នាមានបានចូលរៀនដែរឬទេកូនទាំងអស់គ្នាចាសម្រាប់កូនទាំងអស់គ្នាដែលបានចូលរៀននៅក្នុង Facebook page របស់អ្នកគ្រូឬក៏តាម channel YouTube របស់អ្នកគ្រូចាកុំភ្លេចជួយចែករំលែកទៅកាន់មិត្តភ័ក្តិហើយសម្រាប់បងប្អូនដែលមិនទាន់បានចូលរៀនឬក៏មិនទាន់បាន Subscribe ទៅលើ Facebook page ឬក៏ follow ទៅលើ page ឬក៏ YouTube របស់អ្នកគ្រូអាចចាប់ផ្ដើមពីពេលនេះតទៅចានៅពេលនេះផងដែរអ្នកគ្រូលើកយកមេរៀនថ្មីមួយទៀតដើម្បីមកបង្ហាញកូនៗបងប្អូនគ្នាចាគឺតកតងជាមួយនឹងវិធីដកហើយថ្ងៃនេះគឺអ្នកគ្រូលើកយកលំហាត់តកតងជាមួយនឹងការរកប្រាក់សរុបនិងប្រាក់អាប់ចាអញ្ចឹងកូនៗបងប្អូនគ្នាអាចតាមបានជាមួយអ្នកគ្រូទាំងអស់គ្នាចាមកដំបូងឡើយគឺយើងត្រូវមើលលំហាត់ដែលគេបានដាក់ឲ្យយើងដើម្បីឲ្យយើងដោះស្រាយចាលំហាត់ចូលរកប្រាក់សរុបទាំងអស់និងប្រាក់អាប់ចានៅក្នុងតារាងគឺគេហៅថាជាតារាងវិក័យប័ត្រចាជាតំណាងឲ្យដល់តារាងវិក័យប័ត្រដែលមានលេខរៀងមុខម្ហូបចំនួនតម្លៃរៀងនិងតម្លៃសរុបអញ្ចឹងយើងមើលតម្លៃលេខរៀងទី1ចាមុខម្ហូបដែលយើងបានញ៉ាំគឺមានឆាក្តាម1គឺតម្លៃ 15,000 រៀលអញ្ចឹងតម្លៃសរុបគឺ 15,000 រៀលទី2ស៊ុបគោមួយដែរគឺមួយឆ្នាំង 20,000 រៀលតម្លៃសរុបក៏ 20,000 រៀលទី3សាច់អាំងមួយតម្លៃ 10,000 រៀលតម្លៃសរុប 10,000 រៀលទី4ទឹកផ្លែឈើមួយ3,000 រៀលតម្លៃសរុប 3,000 រៀលទី5ទឹកក្រូចមួយ 2,500 រៀលគឺតម្លៃសរុប 2,500 រៀល6បាយមួយ 3,000 រៀលតម្លៃសរុប 3,000 រៀលចាអញ្ចឹងគេសួររកប្រាក់សរុបទាំងអស់តើប្រាក់សរុបទាំងអស់មានចំនួនប៉ុន្មានរៀលតទៅមកទៀតប្រាក់ដែលទទួលបានគឺ 10,000 រៀលចាប្រាក់ដែលទទួលបានគឺ 10,000 រៀលដូច្នេះគេឲ្យយើងរកប្រាក់អាប់អញ្ចឹងដើម្បីរកប្រាក់សរុបទាំងអស់គឺយើងត្រូវរកយកចំនួនទឹកប្រាក់នៅក្នុងកន្លោនតម្លៃសរុបនេះទាំងអស់គឺបូកបញ្ចូលគ្នាដូច្នេះយើងរៀបចេញជាល្បះលេខដើម្បីបូកបញ្ចូលគ្នាចាជាប្រមាណវិធីជួយឈរអញ្ចឹងគឺមានប្រមាណតួគឺយើងត្រូវដាក់ទាំងអស់គឺមាន1 2 3 4 5 6តួគឺយើងបូកទាំងអស់តែម្ដងអញ្ចឹងយើងធ្វើការបូកដោយការផ្ដើមពីខ្ទង់រាយអញ្ចឹង0 0ទាំងអស់នេះគឺបូកចូលគ្នាស្មើ0ដដែលចានេះក៏0ចា5អញ្ចឹង5បូក0 5បូក0ទៀត5 5បូក3 8 8បូក2 10 10បូក3 13សេលេខ3ត្រាទុក1 1បូក1 2 2បូក2 4 4បូក1 5ដូច្នេះប្រាក់ដែលត្រូវចំណាយទៅលើមុខម្ហូបទាំងអស់នេះគឺអស់ 53,500 រៀលចាហើយយើងបានឲ្យប្រាក់ទៅកាន់អ្នកលក់គឺមានកដាស់ប្រាក់ 10,000 រៀលដូច្នេះតើអ្នកលក់ត្រូវអាប់ឲ្យយើងប៉ុន្មានដូច្នេះគឺយើងត្រូវយកប្រាក់ដែលយើងប្រគល់ឲ្យដកប្រាក់ដែលយើងចំណាយសរុបអញ្ចឹងប្រាក់ដែលយើងបានប្រគល់ឲ្យគឺ 10,000 រៀលអញ្ចឹងយើងដកឲ្យប្រាក់ដែលត្រូវចំណាយសរុបគឺ 53,500 រៀលដូច្នេះយើងទាំងអស់នេះចាប់ផ្ដើមធ្វើការដកដើម្បីរកប្រាក់ដែលត្រូវអាប់ចា0ដក0នៅសល់0 0ដក0នៅសល់0ចា5 0ដក5នេះអត់បានទេអញ្ចឹងយើងត្រូវចែកបន្តយើងចែកចាប់ពីលេខ1នេះទៅអញ្ចឹងយើងចែក1នៅសល់0អញ្ចឹង0នេះត្រូវចែកបន្តពី1បាន10 0នេះចែកបន្តនៅសល់តែ9ទេ10ដូចគ្នាចាខាង0នេះចែកបន្តទៀតចាអញ្ចឹង0នេះឡើងទៅជា10 10ដក5នៅសល់5 9ដក3នៅសល់6 9ដក5នៅសល់4 0ទំនេរចានេះគឺជាប្រាក់ដែលត្រូវអាប់គឺ 46,500 រៀលដូច្នេះយើងត្រូវបានខាងអ្នកលក់អាប់ឲ្យយើងវិញនៅប្រាក់ 46,500 រៀលដូច្នេះយើងបំពេញនៅកន្លែងប្រាក់អាប់ 46,500 រៀលចាទាំងអស់នេះគឺជារបៀបនៃការដោះស្រាយទៅលើលំហាត់ដែលសួររកប្រាក់សរុបនិងប្រាក់អាប់ចាអរគុណច្រើនចំពោះការទស្សនាវីដេអូចំពោះលំហាត់របស់អ្នកគ្រូហើយសង្ឃឹមថាកូនៗទាំងអស់គ្នាចែករំលែកវីដេអូនេះទៅកាន់មិត្តភ័ក្តិទាំងអស់គ្នាផងដែរអរគុណច្រើនជម្រាបលា